បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរទស្សនិកជនជាទីគោរពបាទសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មីពីកោះជបថ្ងៃនេះកោះជបមានព័ត៌មានថ្មីដែលតកតងទៅនឹងលទ្ធផលបណ្ដោះអាសន្នរយៈពេល21ថ្ងៃនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2026 តាមរបាយការណ៍ពីគុំសង្កាត់ចំនួន1,941លទ្ធផលបណ្ដោះអាសន្ននៅថ្ងៃទី26នៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2026ត្រូវនឹងថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2006នៅទូទាំងប្រទេសមានដូចខាងក្រោមប្រជាពលរដ្ឋដែលបានអញ្ជើញមកចុះឈ្មោះបោះឆ្នោតថ្មីមានចំនួន ប្រជាពលរដ្ឋខ្មែរដែលបានផ្លាស់ទីលំនៅឋានឬទីសំណាក់ចូលក្នុងឃុំសង្កាត់ថ្មីនិងប្រជាពលរដ្ឋដែលមិនធ្លាប់បានចុះឈ្មោះបោះឆ្នោតពីមុនមកសូមចូលទៅកាន់គេហទំព័រកោះជបដល់ www.dabayu.dot.net.go.kh ដើម្បីពិនិត្យមើលតារាងលទ្ធផលបណ្ដោះអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2026កិត្តិទាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យសូមប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតអញ្ជើញទៅ